បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ហើយថ្ងៃនេះដែរចង់ប្រកាសបន្តិចពីបងប្រុសរបស់ខ្ញុំគាត់ឡើងសេវៀនថៃហ្វៃ3ទឹកបងប្អូនខ្មែរយើងកុំភ្លេចគ្រប់ត្រូលបងប្រុសខ្ញុំទាំងអស់គ្នា លោកស្ដាំអត់ដល់បកដកថយរៀងខ្លួនក៏ធាក់ជើងឆ្វេងរបស់មៀវុនធានមួយជើងឆ្វេងរបស់ថៃមួយជើងស្ដាំមុនធានអង្គូតមួយដៃស្ដាំមុនធានអត់ចូលនេះចាប់ជើងមួយដៃស្ដាំមុនធានទាត់ជើងស្ដាំមុនធានធាក់ជើងស្ដាំមុនធានអូហូយគាត់ជើងស្ដាំរបស់ថៃធាក់ជើងឆ្វេងរបស់ថៃបាទបុនធីមមានអារម្មណ៍អត់សប្បាយចិត្តថាកន្លែងមកកកមិនវាយកន្លែងមកកកមិនធាក់បើធាក់កន្លែងគេហាមអីបាទចឹងចឹងស្ទើរតែបើកឲ្យធាក់ណាបាទធាក់ធាក់កន្លែងការពារទៅវិញ បាទអចេតនាទេបុនទេនទាត់ជើងស្ដាំរបស់ថៃក៏ដាប់ដៃបុនទេនបុនទេនមួយដៃស្ដាំថៃអូយបាទមួយដៃស្ដាំបុនទេនឌីដួលយកជើងបាទកុនកែងជួយបុនទេនបាទភូខោជង្គង់បុនទេនរុះស្ដាំមួយជង្គង់ថៃមួយជង្គង់ថៃណែទៅណាវ៉ានេះចាប់ទឹកល្មម លោកក្រោយច្រ